បងប្អូននៅមកនេះសបោត្រីបដាកូនណាបាទនេះទឹកមកបន្តិចណានេះបាទបដាកូនមកច្បុកបាទមកច្បុកតែអត់ដឹងថាមានមេអត់ទេព្រោះទឹកវាតិចពេកទឹកប្រហែលប៉ុនត្រឹមកជើងទឹកក្នុងស្រែគេច្រូតហើយបាទបងប្អូនឃើញហ្នឹងហើយនៅមុខនោះមានមកច្បុកទៀតបាទនៅមុខនោះមានមកច្បុកទៀតខ្ញុំទៅថតនៅមើលនៅខាងមុខនោះបាទនេះបងប្អូននេះអានេះនៅនេះមកច្បុកទៀតនេះបាទឃើញទេផ្លេផ្លេផ្លេតែនឹងមានមេអត់ទេនៅនេះមកច្បុកទៀត ព្រោះវាតូចតូចនឹងថាវាមានមេអត់ហើយទឹករាក់ទឹករាក់ហើយនៅខាងនេះបាទខាងនេះមកច្បុកទៀតនេះខាងនេះនឹកគៀកបងបាទនេះបាទបងឃើញទេនេះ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 បាទនេះចាប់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 នេះខំប្រាំងហើយអត់មានមេទេបើមានមេមេខុលមកនោះទេបងបាទបាទក្នុងស្រែនេះ3ច្បុកបាទ ទឹកឆិចឆិចទឹកមើលទៅមិនតំណងផងបាទ។